បញ្ហាមួយហ្នឹងខ្ញុំអត់ដែរនិយាយប្រាប់គ្រួសារខ្ញុំទេដូចថាការខ្ញុំឡើងថ្នាក់ទី7ដំបូងនោះមានមិត្តភ័ក្តិមួយចំនួនដែលគាត់រើសអើងខ្ញុំហើយគាត់ចុះលក្ខណៈបូលីខ្ញុំគាត់មិនរាប់រយខ្ញុំនៅពេលដែលខ្ញុំចូលរៀនគឺគាត់បង្ហាញអាកប្បកិរិយាមកធ្វើឲ្យយើងអន់ចិត្តមានអារម្មណ៍ថាខ្លួនឯងខុសប្លែកពីគេគាត់អត់និយាយរាប់រយយើងហើយគាត់មានគាត់សើចចំអកយើងទៀតគាត់ធ្វើមិនឲ្យគាត់សប្បាយប៉ុន្តែអត់យកពីអារម្មណ៍យើងថាយើងកំពុងបាក់ចិត្តពេលខ្លះខ្ញុំអត់ហ៊ានយំនៅមុខពួកគាត់ទេខ្ញុំរត់ទៅបន្ទប់ទឹកដើម្បីយំហើយខ្ញុំមករៀនវិញខ្ញុំតែងតែបានថាចង់ឲ្យរឿងហ្នឹងកន្លងហួសទៅមិនចង់ឲ្យពួកគាត់រើសអើងខ្ញុំចឹងទៀតពេលហ្នឹងគឺមានមិត្តភ័ក្តិស្រីខ្ញុំម្នាក់គាត់មើលឃើញទង្វើដែលមិត្តភ័ក្តិខ្ញុំធ្លាប់ធ្វើដាក់ចឹងគាត់តែងតែនៅផ្ដល់កម្លាំងចិត្តឲ្យខ្ញុំហើយមួយទៀតខ្ញុំគិតដល់ពុកម្ដាយរបស់ខ្ញុំខំពុះពៀគ្រប់យ៉ាងដើម្បីឲ្យខ្ញុំបានរៀនគាត់មិនអាចនៅរស់ស៊ីចិញ្ចឹមខ្ញុំដល់ខ្ញុំចាស់រៀងខ្លួនទេគាត់មិនដឹងថាគាត់ទៅចោលខ្ញុំពេលណាគឺគាត់មិនដឹងទេដូច្នេះគាត់ចង់ឲ្យខ្ញុំរៀនឲ្យបានចប់ចង់ចាប់ដើមមានការងារធ្វើសំរុំអាចរស់ស៊ីចិញ្ចឹមខ្លួនឯងបានមានបងម្នាក់ដែលគាត់នៅភូមិជិតខាងហ្នឹងគាត់ណែនាំខ្ញុំឲ្យបានចូលធ្វើជាអ្នកសម្របសម្រួលគណនេយ្យភាពសង្គមហ្នឹងនៅពេលដែលចូលដំបូងគឺគាត់ឲ្យខ្ញុំមើលអ្នកដែលគាត់ចូលចាស់ហ្នឹងធ្វើជាបទពិសោធន៍ដើម្បីទៅសម្របសម្រួលពេលហ្នឹងគាត់នាំខ្ញុំចូលហើយគាត់ឈប់ហ្មងដល់ពេលឈប់ទៅអត់មានអ្នកធ្វើទេអញ្ចឹងមានតែខ្ញុំខ្លួនឯងដែលជាអ្នកធ្វើពេលហ្នឹងគឺភ័យខ្លាំងណាស់បងឡងញ័រមានរហូតពេលនិយាយមុនដំបូងសលេងញ័រប៉ុន្តែខ្ញុំតាំងចិត្តមួយថាយើងត្រូវតែធ្វើឲ្យបានបើយើងមិនធ្វើអត់មានអ្នកណាធ្វើទេហើយបើយើងមិនធ្វើលើកទី1ក៏គ្មានលើកទី2ទី3បន្តទៀតដែរបងធ្វើយូរទៅខ្ញុំមានទំនាក់ទំនងជាមួយខាងសង្កាត់គាត់ក៏មើលឃើញសមត្ថភាពរបស់ខ្ញុំហើយណាមួយគាត់ផ្ដល់អត្ថប្រយោជន៍ដល់ខ្ញុំដែលជាជនពិការទៀតគាត់ក៏ជ្រើសរើសខ្ញុំជាជំនួយការសេវាសង្គមនៅសង្កាត់នឹងតែម្ដងនៅថ្ងៃអនាគតខ្ញុំចង់ក្លាយជាអ្នកដឹកនាំមួយនៅក្នុងសង្កាត់របស់ខ្ញុំគោលបំណងដែលខ្ញុំចង់ក្លាយជាអ្នកដឹកនាំនៅក្នុងសង្កាត់របស់ខ្ញុំហ្នឹងទី1ដើម្បីខ្លួនឯងទី2ដើម្បីចូលរួមការងារក្នុងសង្កាត់របស់ខ្ញុំអភិវឌ្ឍការងារក្នុងសង្កាត់ឲ្យមានភាពរីកចម្រើនមួយទៀតចង់ឲ្យលើកទឹកចិត្តឲ្យបងប្អូនដែលគាត់មានពិការភាពដូចខ្ញុំមានការតស៊ូមិនថាយើងពិការទេយើងក៏មានសមត្ថភាពក្នុងការធ្វើកិច្ចការមួយហ្នឹងធ្វើជាអ្នកដឹកនាំគេជាពិសេសស្ត្រីក៏អាចឈរធ្វើជាអ្នកដឹកនាំគេផងដែរចា៎